ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវហ្នឹង Go Global Cafe របស់យើងបានបើកដំណើរការឲ្យគិតចាប់ពីថ្ងៃទី12ខែ12ឆ្នាំ2025នេះតទៅពួកយើងមានទីតាំងស្ថិតនៅខាងមុខសាលា Go Global ចម្ងាយប្រហែលជា300ម៉ែត្រពីសាកលវិទ្យាល័យ Bill Bright ក្នុងក្រុងសៀមរាបអញ្ចឹងឥឡូវហ្នឹងយើងនឹងនាំអ្នកនរគ្នាចូលទៅមើលខាងក្នុងហាងតើយើងមានលក់ភេសជ្ជៈអីខ្លះហើយនឹងមាន promotion អីក្នុងពេលបន្ទាប់ទៀតនេះចឹងនេះគឺជាបរិវេណនៅខាងក្នុងហាងរបស់យើងហើយបើសិនជាបងប្អូនមកអាចអង្គុយញ៉ាំកាហ្វេជាមួយនឹងការថតរូបលេងកម្សាន្តអីផ្សេងផ្សេងៗជាដើមចំពោះ menu របស់យើងវិញគឺយើងមានបែងចែកទៅតាមប្រភេទនៃ drink ដែលយើងមានពពួកកាហ្វេពពួកតែបៃតងសូដាអីជាដើមហើយបងប្អូនចង់ដឹងអីអត់យើងក៏មាន promotion ដែរអញ្ចឹងគិតចាប់ពីថ្ងៃសៅរ៍ថ្ងៃអាទិត្យហ្នឹងគឺយើងមាន promotion ទិញពីរកែវថែមជូនមួយកែវចំពោះ signature drink ទាំង3មុខនៅក្នុងហាងរបស់យើងដែលមានដូចជាកាហ្វេដាកូ Ice Americano ហើយនិងតែបៃតងក្នុងហាងរបស់យើងក្រៅពីភេសជ្ជៈយើងក៏មានលក់ប្រភេទជានំដូណាត់ហើយនិងនំ hot dog ផងដែរពេលបងប្អូនមកអាចទិញនំញ៉ាំអមជាមួយនឹងកាហ្វេបានហើយហាងកាហ្វេរបស់យើងបើកចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រគិតចាប់ពីម៉ោង6ព្រឹករហូតដល់ម៉ោង8យប់រៀងរាល់ថ្ងៃសៅរ៍ថ្ងៃអាទិត្យគឺយើងបើកចាប់ពីម៉ោង7ព្រឹករហូតដល់ម៉ោង5ល្ងាចចឹងបងប្អូនកុំភ្លេចមកគាំទ្រ Go Global Cafe ផងណាbye bye.